ប្រិមត្តទូរទស្សនិកជនជាទីមេត្រីយប់នេះកម្ពុជានឹងទទួលបាននូវវាក់សាំងជាង520000ដូសបន្ថែមទៀតជាចំនួនរបស់រដ្ឋាភិបាលហុងគ្រីរាជធានីភ្នំពេញនៅវេលាម៉ោងប្រមាណ7យប់ថ្ងៃទី15ខែមិថុនាឆ្នាំ2022នេះ បាក់សាំងបង្ការជំងឺកូវីដ19ប្រភេទ Astrazeneca ចំនួន523100ដូសទៀតដែលជាចំនួនរបស់រដ្ឋាភិបាលហុងគ្រីជូនរាជរដ្ឋាភិបាលកម្ពុជានឹងត្រូវបានដឹកមកដល់រាជធានីភ្នំពេញតាមយន្តហោះទូគី TK 6266នេះបាទតាមការឲ្យដឹងពីរលោកស្រីយុគសម្បត្តិរដ្ឋលេខាធិការក្រសួងសុខាភិបាល បញ្ជាប្រាប់បណ្ដាញអ្នកសារព័ត៌មានលោកស្រីយុសំបត្តិរដ្ឋលេខាធិការក្រសួងសុខាភិបាលកម្ពុជានិងរដ្ឋធិរីស្ថានទូតហុងគ្រីនិងអញ្ជើញទទួលវត្តសាំងនេះនៅប្រលានយុនហោះចំណាយកម្មវិធីប្រកួតទទួលវត្តសាំងជាផ្លូវការនិងប្រារព្ធធ្វើឡើងនៅវិមានសន្តិភាពក្រោមអធិបតេយ្យភាពរបស់សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជា នៅព្រឹកថ្ងៃទី18ខែមីនាឆ្នាំ2022នេះ